បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium News របស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលតាក់ទងជាមួយនឹងបាទរឿងរ៉ាវដ៏ក្តៅគគុករបស់លោកអុកញ៉ាហេងសៀជាមួយនឹងកញ្ញាមានពេជ្ររីតាដែលជាពិធីការនីរបស់ស្ថានីយ៍ទូរទស្សន៍ My TV ដែលមិនទាន់បញ្ចប់ទាំងស្រុងនៅឡើយទេកំពុងតែមានការប្រតិបត្តិនឹងរកម្មនគរគ្នានោះបាទដែលព័ត៌មាននេះគឺមានចំណងជើងថាទីបំផុតកញ្ញាមានពេជ្ររីតាបានចេញមុខផ្ទាល់វីដេអូរៀបរាប់ច្បាស់ច្បាស់យ៉ាងខ្លីថាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចែកแชร์ម្នាក់មួយ Subscribe ពេជ្រជានឹងរុកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតនៅក្នុងដៃរបស់អស់លោកអ្នកបាទសូមរីករាយសន្និបជាមួយខ្ញុំបាទដូចតទៅនេះទីបំផុតកញ្ញាមានពេជ្ររីតាចេញមកផ្ទាល់ live video រៀបរាប់ច្បាស់ច្បាស់យ៉ាងខ្លីថាបានរឿងរាវចំលោះរវាងកញ្ញាមានពេជ្ររីតាវិធីការនីទូរទស្សន៍ My TV ជាមួយនឹងអុកញ៉ាហេងសៀធ្វើឲ្យបណ្ដាសង្គមនៅកម្ពុជាប៉ុន្មានថ្ងៃនេះមានការផ្ទុះកក្រើកខ្លាំងមានអ្នកប្រាប្រាស់ខ្មែរបណ្ដាសង្គម Facebook ជាច្រើនតាមដានដាច់បាយដាច់ទឹកព្រោះចង់ដឹងខាងណាខុសខាងណាត្រូវយ៉ាងណាមិញនៅថ្ងៃទី13ខែឧសភាឆ្នាំ2021ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានសម្រេចដោះលែងកញ្ញាមានពេជ្ររីតាពិធីការនីទូរទស្សន៍ My TV និងជាអតីតបេក្ខនារីMiss Craig Cambodia ឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នហើយតាមការស្នើសុំរបស់ក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចដាច់ចូលដឹកនាំដោយលោកគីតិនេះសន្តុកគីតិបន្ទាប់ពីបានដោះលែងឲ្យមានសេរីភាពជាបណ្ដោះអាសន្នពេលនេះកញ្ញាមានពេជ្ររីតាបានចេញវីដេអូខ្លីមួយដោយបានរៀបរាប់ទាំងអារម្មណ៍របស់ខ្លួនបន្ទាប់ពីត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទតាកតងនឹងកញ្ញាមានពេជ្ររីតានៅថ្ងៃទី13ខែឧសភាឆ្នាំ2021នេះបានសម្រេចបាទដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នសិនបាទប៉ុន្តែរឿងរ៉ាវនេះមិនទាន់ចប់ទាំងស្រុងនៅឡើយនោះទេបាទយុចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណនិងសូមជម្រាបលា